ឲ្យយូរយូរទៅប្រៀបធៀបតាមវិប្រាក់ចំណូលរបស់ BTS ជាមួយនឹងកីឡាករបាល់ទាត់ងាប់មកងាប់មក BTS ហ่ะគ្នាប្រហែល5 6នេះមានសរសៃ45លានទេណាបើរ៉ូណាល់ដូមាន450លានតែម្នាក់ឯងផងអានេះមិនទាន់បោករួមមួយរ៉ូណាល់ដូមិនទាន់បោករួមមួយមេស៊ីមួយណេម៉ាមួយអីផងឡាប់អើយឯងទៅប្រៀបធៀបឲ្យវាអាយយូរទៅទៅគិតស្អីណាតាំងពីចនស៊ីណានឹងក៏អ្នកគ្រប់គ្រងរបស់ BTS ដែលហើយសួរថាបាល់ទាត់នឹងសួរថាគាត់អ្នកគ្រប់គ្រងប្រមាណនៅលើផែនដីសឹងតែថា 100% ទៅហ្នឹងពីណាមកស្គាល់បាល់ទាត់គេអាគេ fan បាល់ទាត់ចេញមកនេះអាមើលដូចបងគេគេសាច់ដុំគេដូចប្រុសអញ្ចឹងដើមទ្រូង5ហាត់អញ្ចឹងដេងដេងអញ្ចឹងមែនចាញ់មក fan BTS ដូចអាប្រុសដៃជេជេជេងមកអាមកសូសូដូចថ្ងៃអើយខ្ញុំតែចាអាអើយអត់ត្រូវរឿងអាប្រុសដៃមើលអាបងដេកឆ្ងល់តាំងពីយប់មិញតែអត់ទាន់តែអត់ទាន់ញ៉ៃណាឃើញតែយប់ហ្នឹងចាំចាំមកចាំចាំនេះមកបោកស្រាយមកឲ្យដឹងមក